រិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានិតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងលោកបុត្រសីហាបានហោះចិត្តជាខ្លាំងទៅនឹងដំណឹងដែលលេចឮថាលោកបានប្រើប្រាស់គ្រឿងញៀនសាជាថ្មីការពីពេលថ្មីថ្មីនេះមានព័ត៌មានលេចឮយ៉ាងកក្រើកពេញបណ្ដាញសង្គម Facebook តកតងទៅនឹងអតីតម្ចាស់ពានរង្វាន់ The Voice Cambodia រដូវកាលទី1លោកប៊ុតសីហេថាលោកបានជាប់ពាក់ព័ន្ធទៅក្នុងករណីប្រើប្រាស់គ្រឿងញៀនសារជាថ្មីនៅក្នុងផ្ទះសំណាក់មួយកន្លែងយ៉ាងណាមិញព័ត៌មានមួយនេះត្រូវបានតារាចម្រៀងបែបយុវវ័យលោកប៊ុតសីហេបានសម្ដែងការហួសចិត្តនិងធ្វើការច្រានចោលទាំងស្រុងព្រមទាំងបាននិយាយថាខ្លួនរវល់តែថតបទចម្រៀងនិងថតសាច់រឿងខ្លីស្រាប់តែលើកលើព័ត៌មានបែបនេះទៅវិញយោងទៅតាមគណនី Facebook ផ្លូវការរបស់លោកប៊ុតសីហាបានសរសេររៀបរាប់ថាបានពិបត្តិដែលគេចោទចិត្តស្ដាប់ហើយក៏ត្រូវចិត្តបានរៀងរើបរើបមកវិញដល់ឃើញឯងរៀងងើបមកវិញតិចក្តិចឯងទៀតនៅក្នុងលោកនេះតើអាចទេបើខ្ញុំសុំមករស់មករស់អាចទេរវល់ថតបាត់ចម្រៀងជាមួយអ្នកសម្រាប់សម្រួលអង្ការបងប្រុសសុកលឹមរក្សាថតបាត់ភ្ជុំហើយនឹងអាងថតសាច់រឿងខ្លីរបស់គាត់ស្រាប់តែចេញព័ត៌មានឯណាឯណីវិញហួសចិត្តស្រុករំដួលខ្ញុំឆ្អែតតោះកុំខ្វល់សំខាន់ធ្វើមិនដឹងទៅជាយ៉ាងណាក៏ទៅទៅហើយគួរឲ្យដឹងដែរថាកាលពីថ្ងៃទី19ខែកញ្ញាឆ្នាំ2018កន្លងទៅនេះសមត្ថកិច្ចខណ្ឌពោធិ៍សែនជ័យបានចាប់បង្ក្រាបគ្រឿងញៀននៅក្នុងផ្ទះសំណាក់មួយកន្លែងដោយបានឃាត់ខ្លួនជនសង្ស័យនៅនឹងកន្លែងបានមួយចំនួនប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះនៅក្នុងចំណោមជនសង្ស័យចាប់ខ្លួនបាននិយាយថាលោកប៊ុតសីហាក៏មានជាប់ពាក់ព័ន្ធនៅក្នុងករណីនេះដែរជាពិសេសគឺមានការបញ្ជាក់យ៉ាងច្បាស់ពីម្ចាស់ផ្ទះសំណាក់ផ្ទាល់ក៏បានអះអាងថាលោកប៊ុតសីហាបានស្នាក់នៅទីនោះចំនួន48ថ្ងៃទៀតផងប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីយ៉ាងណាមិញលោកប៊ុតសីហាដែលបានជាប់ពាក់ព័ន្ធទៅនឹងរឿងដែលប្រើប្រាស់គ្រឿងញៀនសារជាថ្មីនេះលោកក៏បានចេញមុខច្រានចោលភ្លាមភ្លាមផងដែរតកតងទៅនឹងរឿងដ៏ក្តៅកគុកនេះផងដែរក្រុមហ៊ុន Majora Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property